ជាប់សពស្រាប់គ្រប់ស្ថាប័នថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិត្រូវមានយន្តការសម្រាប់ការងារព័ត៌មានមួយច្បាស់លាស់ដូចជាអ្នកណោមពាក្យគេហទំព័រ Facebook ជាដើមយើងតែងរំលឹកបញ្ហានេះប៉ុន្តែបញ្ហាថ្មីមួយដែលខ្ញុំត្រូវដាក់ចេញជាបទបញ្ជាគឺរដ្ឋមន្ត្រីដែលជាប្រធានស្ថាប័នឬអភិបាលរាជធានីខេត្តត្រូវតែជាអ្នកទទួលខុសត្រូវខ្ពស់ជាងគេលើការបញ្ចេញព័ត៌មានដោយខ្លួនឯងចំណុចនេះគឺជាចំណុចដែលថ្នាក់ដឹកនាំរបស់យើងមួយចំនួនបានធ្វើរួចហើយបានធ្វើមួយចំនួនហើយជាក់ស្ដែងឯកឧត្តមសុនចន្ទថុលសម្ដេចវិជ័យសេនាទៀបាញ់សម្ដេចកលាហោមសខេងនិងរដ្ឋមន្ត្រីមួយចំនួនទៀតសុទ្ធតែបានពេលដែលចេញពីប្រជុំមកមានសំណួររបស់អ្នកកសែតគឺឆ្លើយឆ្លងជាមួយអ្នកកសែតតតអភិបាលខេត្តមួយចំនួនចេញពីប្រជុំមកធ្វើការសម្ភាសផ្ទាល់ជាមួយនឹងក្រុមអ្នកយកព័ត៌មានឬក៏ស្នើសុំការសម្ភាសប្រែកមុខជាមួយអ្នកសារព័ត៌មានមានតែថ្នាក់រដ្ឋមន្ត្រីទេដែលអំណាចផ្ដល់ពេញលេញប៉ុន្តែក៏សុំឲ្យអ្នកសារព័ត៌មានមានការយោគយល់រដ្ឋមន្ត្រីឬក៏អភិបាលខេត្តពុំមានពេលវេលា24ម៉ោងលើ24ម៉ោងសម្រាប់អ្នកសារព័ត៌មានទេដូច្នេះត្រូវចែកចម្លែកបញ្ហានោះទៅឲ្យអភិបាលរងខេត្តអ្នកនាំពាក្យឬក៏ប្រព័ន្ធបណ្ដាញរបស់គេគេមាន Facebook របស់គេគេមានគេហទំព័ររបស់គេផងដែរតែយើងអាចបើកមើលព័ត៌មានចេញពីទីនោះប៉ុន្តែនៅពេលដែលមានតម្រូវការព័ត៌មានបន្ថែមក៏បីត្រូវគឺការឆ្លើយតបចំណុចនេះគឺជាចំណុចដែលអស់លោកក៏បីត្រូវធ្វើបទពិសោធន៍41ឆ្នាំរបស់ខ្ញុំនៅក្នុងមុខតំណែងជារដ្ឋមន្ត្រីរយៈពេល2ឆ្នាំឧបនាយករដ្ឋមន្ត្រីរយៈពេល4ឆ្នាំរយៈនឹងជានាយករដ្ឋមន្ត្រីរយៈពេល30ឆ្នាំឆ្នាំខ្ញុំរស់ជាមួយអ្នកសារព័ត៌មានអស់លោកជួបអ្នកសារព័ត៌មាននៅក្នុងប្រទេសឬអ្នកសារព័ត៌មានមិនដូចខ្ញុំទេព័ត៌មានធំធំណាស់នៅលើពិភពលោកនៅពេលដែលខ្ញុំចេញពីប្រជុំជួបជំនួបក្រៅតែជំនួបសេនូហ៊ុនសែនឬ Zim 1, Zim 2ឬ IMC ឬសន្និសីទប៉ារីអ្នកកាសែតមិនមែនតែរាប់ដៃបានទេអ្នកកាសែតចងជន់យើងទៀតផងឆ្នាំ89នៅពលានយន្តហោះពោធិ៍ចតុងរាប់រយអ្នកកាសែតក្នុងពេលដែលពេលនោះកងទ័ពវៀតណាមត្រូវដោះចេញពីកម្ពុជាក្នុងពេលដែលខ្ញុំទស្សនកិច្ចនៅប្រទេសថៃលើកដំបូង
គេហៅទស្សនកិច្ចរំជួយផែនដីអ្នកសារព័ត៌មានត្រូវប្រើកងទ័ពថៃទៅប៉ាម៉ាម៉ាម៉ាវរៈសនាតូចគ្រាន់តែយើងចេញពីសណ្ដាគារគឺទៅតែមកពីរជាន់ដើម្បីទប់ស្កាត់អ្នកសារព័ត៌មានណាហើយសារព័ត៌មានថ្ងៃមុននៅកន្លែងនោះអ្នកសារព័ត៌មានជើងចាស់មួយហើយគាត់ជាអ្នកសរសេរសភៅ Brother Enemy បងប្អូនដែលជាសត្រូវនឹងគ្នាណៃយ៉ាន់ចិនដាខ្ញុំហៅរួមតុកជាមួយខ្ញុំនៅនេះក្នុងពេលខ្ញុំជួបខាងសាសនាគ្រឹះអស់លោកអត់តជួបអ្នកដែលខ្លាំងខ្លាំងដូចជាណៃយ៉ាន់ចិនដាអេលីសាបេតបេកឺក្លូតប្រម៉ុងទីអេណៃអេលីសាបេតសាបេកែសៃសៃពួកធំធំអស់លោកមិនតជួបទេមិនតជួបសំណួររសើបប្រសើបនោះទេរសើបប្រសើបនោះទេអញ្ចឹងសូមអស់លោកកុំខ្លាចអ្នកសារព័ត៌មានហើយកុំចាត់ទុកអ្នកសារព័ត៌មានធ្វើសត្រូវជាសត្រូវសូមចាត់ទុកអ្នកសារព័ត៌មានគឺជាដៃគូដែលមិនអាចខ្វះបានសម្រាប់ការងារអស់លោកខ្ញុំសូមបញ្ជាក់ខ្ញុំត្រូវគេបានប្រសិទ្ធនាមថាជាតារាកំពង់រះតាំងពីឆ្នាំ1982ឯណោះពិតមែនតែខ្ញុំមិនកាន់តំណែងជានាយករដ្ឋមន្ត្រីពេលនោះខ្ញុំកាន់តំណែងជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសក៏ប៉ុន្តែសូមបើកមើលនៅកាសែតបង្កោះប៉ុស្តិ៍ដែលផ្សាយពីចំនួននោះគេនិយាយពីលោកខុនសែនគឺជាតារាកំពង់រះតាមរយៈអីអ្នកដែលធ្វើឲ្យគេស្គាល់ខ្ញុំគឺជាណាស់គឺអ្នកកសែតាអញ្ចឹងបងអស់លោកគិតមុខជាមួយអ្នកកសែតាគេស្គាល់ប្រជាជនកម្ពុជាក៏មិនស្គាល់អស់លោកអ្នកទេហើយចាំទៅដល់ពេលឃោសនារបស់ឆ្នោតតាមមុខនៅលើកញ្ចក់ទូរទស្សន៍ផ្សេងមកខ្លះអ្នកស៊ីកាមេរ៉ាមកខ្លះអត់ស៊ីកាមេរ៉ាទៀតគេថាមកខ្ញុំស៊ីកាមេរ៉ាប៉ុន្តែអ្នកខ្លះគេថានៅក្នុងទូរទស្សន៍ចាស់ប៉ុណ្ណឹងគេឲ្យក្មេងអរគុណតែអ្នកកសាតែក្មេងប្រពន្ធខ្ញុំពេលកំពុងមើលកំពុងឡាយតបតល់ដែរប៉ុន្តែសូមប្រាប់ជំរាបខុសលោកបន្តិចខ្ញុំបានធូរស្រាលខ្ញុំចិត្តបន្តិចម្សិលមិញនេះបានយកម្ដាយក្មេកចេញពីមន្ទីរពេទ្យមកនៅក្នុងផ្ទះឥឡូវនេះខ្ញុំទៅស្គៀកក៏អាចពេទ្យនៅក្នុងពេលដែលខ្ញុំនៅផ្ទះជាងទេក៏បានធូរស្រាលបន្តិចប៉ុន្តែភរិយាខ្ញុំមិនអាចមកចូលរួមនៅក្នុងជំរុំនេះបានទេត្រូវតែនៅថែតមនៅទីនោះប៉ុន្តែប្រហែលជាគាត់ឬមួយពេលនេះគាត់កំពុងនៅមើលម្ដាយនៅជាមួយម្ដាយឬមួយពេលនេះគាត់កំពុងតែនៅផ្សាយបន្តមើលផ្សាយបន្តបន្តធ្វើផ្សាយបន្តបន្តអញ្ចឹងទេខ្ញុំសូមស្នើអាយដាមលោកជំទាវដែលជារដ្ឋមន្ត្រីដែលជាអភិបាលខេត្តក្នុងពេលវេលាចាំបាច់ត្រូវចេញមុខបកស្រាយផ្ទាល់
បោះស្រ័យតោះដូចជាអាដាមសុចិនថុលគាត់ត្រូវបោះស្រ័យពីទៅបីតាផ្លាក់លេខបើពោមិនស្រួលទេវាកើតរឿងអាដាមសុចិនថុលបានមកប្រាប់ខ្ញុំថាគេដាក់សត្វតាពីអសរកាត់ឯណាចំអាស់ចំអងក្នុងនឹងឲ្យទិញអាលេខហ្នឹងចឹងទេបើសិនជាយើងធ្វើការបោះស្រ័យទេមិនបានទេ